ដំណើរកំសាន្តហ្វ្រីអូហ្វ្រីបាទពិសេសណាស់ថ្ងៃនេះបាទដំណើរកំសាន្តទៅម៉ាឡេស៊ីបាទហើយនឹងកោះឡាងកាវីនៅប្រទេសម៉ាឡេស៊ីរបស់ដំណើរកំសាន្តបាទបងប្អូនចូលរួមចំណែកជួយបងប្អូនបានរឿងពីរធំធំជាអតិភិបបាទរឿងទី1បងប្អូនមានឱកាសមានសុខភាពល្អបាទហើយបងប្អូនមានឱកាសត្រូវប្រាប់ផលមានគុណភាពអូខេទឹកស្មើស្មើភាពនេះបាទពិសេសណាស់ហើយសំរុំបាទគុណភាពខ្ពស់បាទរឿងទី2ជួយដោះស្រាយបងប្អូនមានរ៉ាញ់ធុកល្អអូខេបងប្អូនកំពុងបាក់រឿងរ៉ាញ់ធុកបងថាជួយបានបងប្អូនចង់ដឹងមួយជុំថារំយើងដែលគាត់បានចែកមេមួយជុំគ្នាដើម្បីនិយាយគ្នាអំពីរឿងរ៉ាញ់ធុកអញ្ចឹងរឿងទី2នេះមនុស្សដែលលើកបោកលោកថាចង់បានគឺប្រាថ្នាចាំបានបំផុតនឹងគឺសុខភាពល្អបាទហើយប្រាថ្នាចាំបានបំផុតចុងក្រោយមួយទៀតនឹងគឺរឿងរ៉ាញ់ធុករឿងរ៉ាញ់ធុករ៉ាញ់ធុកបងប្អូនចង់ដឹងរឿងទី2នឹងបងប្អូនមកជួបថានាំយើងដែលគាត់បានគាំនាំភាសាជូនបងប្អូនមកជួបគាត់គាត់នឹងធ្វើបទបង្ហាញបញ្យល់អំពីចំនួនមួយនេះបាទអរគុណបងប្អូនអូខេពិសេសណាស់អរគុណច្រើនបងអរគុណពិសេសណាស់បាទថ្ងៃនេះអឺសតាមាននេះអឺជួបជួបណាជួបណាใจจะดับทุกเทียบดี